កូនស្លៀកពាក់អញ្ចឹងស្អាតអត់ម៉ាក់សម្រាប់មនុស្សធំដែលគាត់សួរសំណួរបែបហ្នឹងខ្ញុំគិតថាចម្លើយដែលយើងទទួលបានវាមិនមែនជាបញ្ហាធំទេប៉ុន្តែសម្រាប់កូនក្មេងដែលអាយុ4 5 6ឆ្នាំដែលគាត់ចេះសួរសំណួរបែបហ្នឹងយើងជាម្ដាយឪពុកគួរតែប្រុងប្រយ័ត្នទៅនឹងចម្លើយរបស់យើងព្រោះអីវានឹងអាចធ្វើឲ្យប៉ះពាល់ទៅដល់ការគិតរបស់គាត់តាំងពីតូចរហូតដល់ឥឡូវគឺខ្ញុំតែងតែឲ្យកូនស្រីរបស់ខ្ញុំគាត់ជ្រើសរើសសម្លៀកបំពាក់ដោយខ្លួនឯងព្រោះអីខ្ញុំចង់ឲ្យគាត់មានឯករាជ្យភាពខ្ញុំចង់ឲ្យគាត់មានការសម្រេចចិត្តដោយខ្លួនឯងជាពិសេសគឺខ្ញុំចង់ឲ្យគាត់ដឹងថាគាត់ចូលចិត្តអីមិនមែនឲ្យអ្នកដទៃមក comment និយាយប្រាប់គាត់ថា okay អានេះស្អាតអានេះអត់ស្អាតដែលវាធ្វើឲ្យប៉ះពាល់ទៅដល់ការសម្រេចចិត្តរបស់គាត់និយាយទៅខ្ញុំអត់ចង់ឲ្យការសម្រេចចិត្តរបស់គាត់ហ្នឹងពឹងផ្អែកទៅលើមាត់របស់អ្នកដទៃទេអញ្ចឹងពេលខ្លះការស្លៀកពាក់របស់គាត់វាអាចរៀងឆ្កងអីបន្តិចបន្តួចអញ្ចឹងទៅពេលដែលគាត់ចេញទៅខាងក្រៅប៉ុន្តែខ្ញុំនៅតែអនុញ្ញាតឲ្យគាត់ស្លៀកទៅខាងក្រៅព្រោះអីនៅពេលដែលគាត់ជ្រើសរើសសម្លៀកបំពាក់របស់គាត់គឺគាត់មានការគិតរបស់គាត់មួយហើយនៅពេលដែលគាត់សួរខ្ញុំថាគាត់ស្លៀកសម្លៀកបំពាក់ហ្នឹងស្អាតឬក៏អត់ណាអីដែលខ្ញុំឆ្លើយទៅគាត់វិញខ្ញុំសួរគាត់ថាសំណួរទី1ដែលខ្ញុំសួរគាត់គឺតាក់ទងជាមួយនឹងការចូលចិត្តរបស់គាត់ថាតើគាត់ចូលចិត្តខោអាវដែលគាត់នឹងទិញនឹងដែរអត់ឬក៏ខោអាវដែលគាត់នឹងស្លៀកនឹងដែរអត់ឧទាហរណ៍ថាបើសិនជាយើងទៅហាងហើយយើងឲ្យគាត់រើខោអាវដែលគាត់ចង់ពាក់អញ្ចឹងណាហើយបន្ទាប់មកគាត់យកមកបង្ហាញយើងហើយគាត់ថាស្លៀកទៅដូចជាអត់សមគាត់អត់ចូលចិត្តទេប៉ុន្តែយើងមើលទៅឃើញសមហើយមើលទៅគាត់ស្លៀកទៅឃើញខ្ជូតអីចឹងទៅហើយក៏គាត់សម្រេចចិត្តថាគាត់យកសម្លៀកបំពាក់មួយហ្នឹងដោយសារតែយើងប្រាប់គាត់ថាគាត់ស្លៀកទៅស្អាតស្លៀកទៅសមអញ្ចឹងយើងគិតមកវិញបើសិនជាគាត់អត់ចូលចិត្តខោអាវហ្នឹងទេយើងសួរមើលថាតើគាត់អាចស្លៀកខោអាវហ្នឹងបានប្រហែលដងនៅពេលដែលគាត់ទិញខោអាវហ្នឹងហើយអញ្ចឹងទី1វាតាក់ទងជាមួយនឹងការចំណាយពួកអីបើសិនជាគាត់ស្លៀកបានតែម្ដងពីរដងទេមានន័យថាការចំណាយរបស់យើងហ្នឹងវាអាចថាមិនសូវជាមានតម្លៃបើសិនជាខោអាវនឹងហិតតែថ្លៃទៀតអាហ្នឹងវាដូចជាយើងយកលុយហ្នឹងទៅបោះចោលចឹងដោយសារគាត់ស្លៀកបានតែម្ដងហើយគាត់ឈប់ស្លៀកអាហ្នឹងរឿងទី1ចំណុចទី2ដែលវាសំខាន់ជាជាងការចំណាយដែលអត់ប្រយោជន៍ហ្នឹងណាគឺវាតាក់ទងជាមួយនឹងការគិតរបស់កូនយើងនៅពេលដែលគាត់ព្យាយាមស្លៀកពាក់ដើម្បីផ្គាប់ចិត្តយើងឬក៏គាត់ស្លៀកពាក់ដោយសារតែអ្នកដទៃក្រៅពីខ្លួនគាត់គិតថាឬក៏ប្រាប់គាត់ថាគាត់ស្លៀកអញ្ចឹងស្អាតធ្វើឲ្យគាត់ក្លាយជាមនុស្សម្នាក់ដែលមិនឯករាជ្យគាត់នឹងស្ដាប់អ្នកដទៃរហូតហើយនៅពេលដែលគាត់ធំឡើងគាត់នឹងពិបាកនៅក្នុងការដោះស្រាយបញ្ហាជីវិតរបស់គាត់ព្រោះអីគាត់ស្ដាប់អ្នកដទៃជាជាងស្ដាប់ខ្លួនឯងអញ្ចឹងអាទម្លាប់ទូចទូចទាំងអស់ហ្នឹងខ្ញុំព្យាយាមឲ្យគាត់រៀនធ្វើអ្វីដែលខ្លួនឯងសម្រេចចិត្តដោយខ្លួនឯងបើសិនជាគាត់ស្រឡាញ់អាហ្នឹងគាត់ត្រូវថា be firm មានហេតុផលត្រឹមត្រូវក្នុងការជ្រើសរើសសម្លៀកបំពាក់មួយហ្នឹងមិនមែនថាអដល់ថ្ងៃហាត់កីឡាគាត់ទៅស្លៀករ៉ូបគាត់នៅតែចចេះចង់ស្លៀករ៉ូបអីអញ្ចឹងអាហ្នឹងក៏វាអត់ត្រូវដែរខ្ញុំអត់ចង់ឲ្យមតិរបស់ខ្ញុំក៏ដូចជាមតិរបស់មិត្តភក្តិគាត់ឬក៏ចាស់ចាស់ផ្សេងទៀតដែលប្រាប់គាត់ថាគាត់ស្លៀកអាហ្នឹងអត់ស្អាតគាត់ឈប់ស្លៀកអាហ្នឹងឯងបើសិនជាគាត់មានហេតុផលរបស់គាត់សមរម្យហើយគាត់ធ្វើការសម្រេចចិត្តបែបហ្នឹងដែលវាល្អសម្រាប់គាត់ខ្ញុំនឹងអនុញ្ញាតឲ្យគាត់ស្លៀកបែបហ្នឹងទោះបីជាពេលទៅខាងក្រៅវាអាចមើលទៅរៀងឆ្កងបន្តិចបន្តួចក៏ដោយសំណួរទី2ដែលខ្ញុំសួរគាត់គឺតាក់ទងជាមួយនឹងអារម្មណ៍របស់គាត់ថាតើពេលដែលគាត់ស្លៀកខោអាវហ្នឹងទៅគាត់មានអារម្មណ៍ម៉េចដែរមានអារម្មណ៍ថាឃើញខ្លួនឯងស្អាតគាត់មានអារម្មណ៍ថាគាត់ខុសប្លែកពីអ្នកដទៃធ្វើឲ្យគាត់ unique គាត់មានអារម្មណ៍ថាស្លៀកទៅវា comfort វាស្រួលអត់តឹងពេកអត់អាឡុងពេកអីចឹងណាអញ្ចឹងមានតែខ្លួនគាត់ឯងដែលដឹងពីស្ថានភាពទាំងអស់ហ្នឹងបានសំណួរហ្នឹងខ្ញុំសួរគាត់ដោយសារខ្ញុំចង់ឲ្យគាត់ដឹងថាអ្នកដទៃមានអារម្មណ៍ថាខោអាវដែលគាត់ស្លៀកយ៉ាងម៉េចហ្នឹងគឺវាអត់សំខាន់ទេសំខាន់គឺខ្លួនគាត់បើសិនជាគាត់ស្លៀកទៅមានអារម្មណ៍ថាវាងាយស្រួលក្នុងការដើរក្នុងការរត់ឬក៏គាត់មានអារម្មណ៍សប្បាយគាត់មានអារម្មណ៍ថាពេញចិត្តខ្លាំងទៅនឹងខោអាវមួយហ្នឹងគាត់ស្លៀកទៅវាអត់មានបញ្ហាអីទេអ្នកដទៃគេនិយាយមិនក៏និយាយទៅមួយទៀតកូនខ្ញុំចូលចិត្តពណ៌ផ្កាឈូកខ្លាំងហើយអញ្ចឹងខោអាវភាគច្រើននៅក្នុងទូរបស់គាត់គឺពណ៌ផ្កាឈូកហ្មងអញ្ចឹងក៏មានអ្នកខ្លះគេនិយាយដែរថាកូនខ្ញុំនឹងស្លៀកតែពណ៌ផ្កាឈូករហូតអីអញ្ចឹងណាហើយសួរថានៅពេលដែលអ្នកដទៃនិយាយអញ្ចឹងខ្ញុំជាម្ដាយហ្នឹងខ្ញុំទៅរត់ទិញខោអាវដែលមានពណ៌ផ្សេងពណ៌ចម្រុះដែលគាត់អត់ចូលចិត្តហ្នឹងឲ្យគាត់មិនមែន no គឺខ្ញុំអត់មានទៅទិញអីដើម្បីផ្គាប់ចិត្តអ្នកដទៃទេសំខាន់កូនខ្ញុំចូលចិត្តពណ៌ផ្កាឈូកអញ្ចឹងនៅពេលដែលទៅទិញខោអាវគាត់រើតែពណ៌ផ្កាឈូកអាហ្នឹងវាជាសិទ្ធិរបស់គាត់សំខាន់ធ្វើម៉េចគាត់ខ្លួនឯងសប្បាយចិត្តនឹងការជ្រើសរើសរបស់គាត់សប្បាយចិត្តនឹងការសម្រេចចិត្តរបស់គាត់ហើយកូនរបស់ខ្ញុំក៏អញ្ចឹងដែរគាត់អត់ដែលគិតថាទោះបីជាមិត្តភក្តិគាត់ឬក៏មនុស្សចាស់ផ្សេងទៀតប្រាប់គាត់ថាឬក៏ឌឺគាត់អញ្ចឹងណាថាគាត់ស្លៀកតែពណ៌ផ្កាឈូកភីងភីងរហូតអីអញ្ចឹងទៅក៏គាត់អត់ដែលមកប្រាប់ខ្ញុំថាម៉ាក់ម៉ាក់អូនសុំទិញខោអាវពណ៌ផ្សេងបានអត់អីអញ្ចឹងគាត់អត់ដែលនិយាយពាក្យនឹងម្ដងមកកាន់ខ្ញុំទេពេលដែលខ្ញុំយកគាត់ទៅទិញខោអាវគាត់ឃើញពណ៌ផ្កាឈូកគាត់ស្រឡាញ់តែពណ៌ផ្កាឈូកគឺគាត់នៅតែទិញពណ៌ផ្កាឈូកដដែលដដែលរហូតនឹងគាត់តែវាដូរម៉ូដអីបន្តិចតួចចឹងទៅអញ្ចឹងវាសបញ្ជាក់ថាគាត់អត់ខ្វល់ពីសម្ដីអ្នកដទៃហើយខ្ញុំដែលជាម្ដាយហ្នឹងក៏ខ្ញុំអត់ខ្វល់ពីពាក្យរបស់អ្នកដទៃដែរហើយយើងត្រូវតែ model អាហ្នឹងយើងត្រូវធ្វើជាគំរូឲ្យគាត់ឃើញមិនមែនថា យើងប្រាប់គាត់ថាកូនឯងមិត្តភក្តិនិយាយអីឬក៏មនុស្សចាស់និយាយអីអូនឯងកុំខ្វល់ពីពាក្យគេគាត់ស្ដាប់ប៉ុន្តែប្រហែលជាគាត់មិនយល់ថាអាកុំខ្វល់ពីពាក្យគេហ្នឹងវាមានន័យថាម៉េចគាត់អត់យល់ទេដោយសារគាត់នៅតូចអញ្ចឹងមានតែយើងជាឪពុកម្ដាយឯងដែលត្រូវធ្វើជាគំរូឲ្យគាត់ថាតើអាពេលដែលយើងអត់ខ្វល់ពីអ្នកដទៃហ្នឹងយើងធ្វើយ៉ាងម៉េចហើយយើងអាចយកអាឧទាហរណ៍ជាក់ស្ដែងដែលវាកើតឡើងនៅក្នុងជីវិតប្រចាំថ្ងៃរបស់គាត់ហ្នឹងយកមកនិយាយយកមកពន្យល់គាត់បានអញ្ចឹងត្រឡប់មកវិញអ្នកដទៃនិយាយអីវាអត់សំខាន់ទេសំខាន់ខ្លួនគាត់មានអារម្មណ៍យ៉ាងម៉េចនៅពេលដែលគាត់ស្លៀកពាក់បែបហ្នឹងស្លៀកពាក់ពណ៌ហ្នឹងរហូតរាល់ថ្ងៃសំណួរទី3ដែលខ្ញុំសួរបើសិនជាករណីដែលគាត់រើសខោអាវមកមើលទៅវាអត់សូវសមខ្លាំងណាឬក៏វាអត់ស័ក្តិសមទៅនឹងការចូលរួមនៅក្នុងកម្មវិធីណាមួយគឺខ្ញុំនឹងសួរគាត់ថាតើកូនមានជម្រើសអីផ្សេងដែលអត់ក្រៅពីខោអាវមួយហ្នឹងដែលកូនរើសមកហើយបើសិនជាគាត់រើសខោអាវមកដែលមិនត្រូវជាមួយនឹងកាលៈទេសៈឧទាហរណ៍ថាត្រូវទៅបុណ្យសពគាត់ស្លៀកខោអាវពណ៌រាងឆើតឆាយគាត់រើសមកអីចឹងណាខ្ញុំតែងតែពន្យល់ប្រាប់គាត់ថា okay ពេលទៅបុណ្យសពយើងត្រូវស្លៀកខោអាវពណ៌សឬខ្មៅឬក៏ពេលទៅការគេយើងត្រូវស្លៀករ៉ូបដែលស្អាតស្អាតយើងអត់អាចស្លៀកខោអាវហាត់ប្រាណទៅញ៉ាំការគេបានទេគឺយើងត្រូវពន្យល់ប្រាប់គាត់ម្ដងហើយម្ដងទៀតយូរយូរទៅគាត់នឹងចាំហើយអញ្ចឹងអានេះគឺជា3សំណួរដែលខ្ញុំអាសាសួរគាត់នៅពេលដែលគាត់មកសួរខ្ញុំថាតើគាត់ស្លៀកពាក់ហ្នឹងស្អាតឬក៏អត់ឬក៏នៅពេលដែលគាត់ទៅទិញខោអាវហើយត្រឡប់មកវិញអាត្រឡប់តូចតូចហ្នឹងគឺខ្ញុំព្យាយាមកសាងគ្រឹះរបស់គាត់ឲ្យគាត់យល់ថាសម្ដីអ្នកដទៃគឺមិនអាចប៉ះពាល់ទៅដល់ការគិតរបស់គាត់ឬក៏ការសម្រេចចិត្តនិងការជ្រើសរើសរបស់គាត់បានទេអញ្ចឹងអាហ្នឹងគឺជាសារមួយហើយជាគោលការណ៍មួយដែលខ្ញុំតែងតែអនុវត្តរាល់ថ្ងៃដូចគ្នាមិនថាអ្នកដទៃគាត់និយាយថាធ្វើ content ប៉ុន្តែអត់ដែល make up អត់ដែលស្លៀកពាក់អីស្អាតបាតស្លៀកខោអាវដដែលដដែលខ្ញុំស្ដាប់មិនមែនថាខ្ញុំអត់ស្ដាប់ទេប៉ុន្តែវាមានកលៈទេសៈខ្លះដែលយើងស្ដាប់ហើយយើងអត់គួរយកមកគិតច្រើនពេកដល់ថ្នាក់យើងបាត់បង់គោលការណ៍ខ្លួនឯងទេអញ្ចឹងដូចខ្ញុំធ្លាប់ share នៅក្នុងវីដេអូមុនអញ្ចឹងខ្ញុំស្លៀកពាក់ដដែលដដែលគឺខ្ញុំមានហេតុផលរបស់ខ្ញុំហើយខ្ញុំក៏ចង់ឲ្យកូនរបស់ខ្ញុំឃើញដែរថាខ្ញុំមិនមែនចេះតែធ្វើការចំណាយដោយអត់ប្រយោជន៍ខ្ញុំមិនមែនចេះតែធ្វើអ្វីមួយតាមអ្នកដទៃប្រាប់ខ្ញុំទេហើយរឿងទាំងអស់ហ្នឹងមិនមែនយើងទៅប្រាប់គាត់គាត់ស្ដាប់យើងគាត់ធ្វើតាមយើងឯងគាត់សុទ្ធតែមើលមកយើងរហូតថាតើអ្វីដែលយើងធ្វើសកម្មភាពដែលយើងធ្វើរាល់ថ្ងៃហ្នឹងវាពិតជា reflect វាពិតជាសមស្របវាពិតជាត្រូវទៅនឹងអ្វីដែលយើងនិយាយឬក៏ពិតជាត្រូវទៅនឹងគោលការណ៍ដែលយើងបានដាក់ឲ្យគាត់ក្នុងការអនុវត្តដែរឬអត់បើសិនជាយើងខ្លួនឯងអនុវត្តអត់បានផងធ្វើម៉េចយើងរំពឹងថាគាត់នឹងអនុវត្តបានគាត់គ្រាន់តែជាកូនក្មេងម្នាក់ដែលមិនទាន់មានការលូតលាស់បានគ្រប់ជ្រុងជ្រោយនៅឡើយទេអញ្ចឹងអ្វីដែលគាត់ធ្វើបានភាគច្រើនគឺគាត់នឹងមើលយើងថាតើយើងធ្វើអីយើងគិតមិនការសម្រេចចិត្តរបស់យើងនឹងយ៉ាងម៉េចការនិយាយស្ដីរបស់យើងនិយាយទៅរឿងទាំងអស់ហ្នឹងគឺគាត់នឹងធ្វើតាមយើងការស្លៀកពាក់ក៏ដូចគ្នាដែរបើសិនជាយើងអត់ចង់ឲ្យកូនយើងស្លៀកពាក់ sexy ទេតោះតែយើងមិនស្លៀកពាក់ sexy អញ្ចឹងអ្នកដែលធ្លាប់ស្គាល់ខ្ញុំពីមុនណាគឺខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តពាក់អាវយឺតហើយស្លៀកខោខ្លីខ្លាំងមែនតើប៉ុន្តែតាំងពីមានកូនមកគឺខ្ញុំកម្រស្លៀកខោខ្លីពេលចេញទៅខាងក្រៅដោយសារតែខ្ញុំចង់ឲ្យគាត់ស្លៀកខោជើងវែងឲ្យបានច្រើនកុំឲ្យគាត់មូសខាំឬក៏ពេលដែលគាត់ដួលទៅកុំឲ្យវាសលាក់វាចេញឈាមអីចឹងណាក៏វាការពារបានខ្លះដែរហើយបើថ្ងៃអនាគតទៅធំឡើងគាត់ចង់ស្លៀកខោខ្លីឬក៏គាត់ចង់មានការស្លៀកពាក់តុបតែងខ្លួនរបស់គាត់តាម style យ៉ាងម៉េចទៀតអាហ្នឹងវាជាសិទ្ធិរបស់គាត់យើងជាឪពុកម្ដាយបានត្រឹមតែផ្ដល់ដំបូន្មានឬក៏ប្រាប់គាត់ពីហេតុផលមួយចំនួនដែលយើងចង់ឲ្យគាត់ស្លៀកពាក់តាមបែបយើងអីចឹងទៅតែការសម្រេចចិត្តរបស់គាត់ចុងក្រោយគាត់ស្លៀកពាក់បែបណាអាហ្នឹងក៏វាជារឿងរបស់គាត់ដែរហើយបើសិនជាយើងគិតថាអូយគ្រាន់តែស្លៀកពាក់សោះក៏សាំញ៉ាំសួរច្រើនម៉េះគ្រាន់តែកូនសួរមួយម៉ាត់សោះថាគាត់ស្លៀកអញ្ចឹងស្អាតឬក៏អត់គ្រាន់តែឆ្លើយថាស្អាតទៅចប់ហើយចំពោះអ្នកផ្សេងអាចឆ្លើយអញ្ចឹងចប់ប៉ុន្តែចំពោះខ្ញុំខ្ញុំអត់ឆ្លើយអញ្ចឹងថាចប់ដែរទេព្រោះអីមូលដ្ឋានគ្រឹះនៃជីវិតរបស់យើងគឺកើតឡើងពីសកម្មភាពតូចៗទាំងអស់ហ្នឹងបើសិនជាយើងអត់អាចគ្រប់គ្រងសកម្មភាពតូចៗទាំងអស់ហ្នឹងបានទេថ្ងៃក្រោយទៅការគិតរបស់គាត់ការអនុវត្តរបស់គាត់នឹងចេញទៅជាអីផ្សេងដោយសារតែគាត់រងឥទ្ធិពលខ្លាំងពីមិត្តភ័ក្តិរបស់គាត់ឬក៏ពីមជ្ឈដ្ឋានជុំវិញដែលនៅក្រៅផ្ទះហើយវីដេអូនេះខ្ញុំធ្វើឡើងមិនមែនសម្រាប់តែម៉ាក់ម៉ាក់ដែលគាត់មានកូនអាយុតាណាខ្ញុំទេខ្ញុំគិតថាវាសំខាន់ខ្លាំងមែនទែនសម្រាប់ម៉ាក់ម៉ាក់ដែលគាត់មានកូនអាយុ8 9ឆ្នាំឬក៏10ឆ្នាំជាពិសេសអ្នកដែលគាត់មានទូរស័ព្ទប្រើនៅក្នុងដៃសូមម៉ាក់មានការប្រុងប្រយ័ត្នឲ្យមែនទែនដោយសារតែក្មេងៗគឺងាយស្រួលមែនទែនក្នុងការទទួលបានឥទ្ធិពលពី social media ហើយយើងទាំងអស់គ្នាដឹងស្រាប់ហើយថាការកំណត់អត្ថន័យឬក៏និយមន័យពាក្យថាស្អាតហ្នឹងណានៅលើ social media គឺគេមានស្តង់ដាររបស់គេអញ្ចឹងយើងជាឪពុកម្ដាយត្រូវប្រាកដចិត្តថាស្តង់ដារនៃពាក្យថាស្អាតរបស់គ្រួសារយើងហ្នឹងវាមានន័យថាម៉េចហើយរបស់សង្គមហ្នឹងវាមានន័យថាម៉េចព្រោះអីក្មេងៗដែលគាត់កំពុងតែប្រើទូរស័ព្ទដែលគាត់កំពុងតែមាន access ទៅ social media ហ្នឹងណាគាត់មិនទាន់ស្វែងយល់ច្បាស់ ឬក៏ស្វែងយល់បានច្រើនទៅលើឥទ្ធិពលនៃ social media ឬក៏អ្នកដែលកំពុងបង្កើតមាតិកាទៅលើសម្រស់ beauty នៅឡើយទេអញ្ចឹងខ្ញុំសង្ឃឹមថាបទពិសោធន៍មួយនេះនឹងធ្វើឲ្យម៉ាក់គិតឡើងវិញថាតើនៅពេលដែលម៉ាក់ឆ្លើយសំណួរមួយហ្នឹងតើខ្ញុំស្លៀកពាក់អញ្ចឹងស្អាតអត់ហ្នឹងណាការឆ្លើយរបស់ម៉ាក់គឺល្អគ្រប់គ្រាន់ដែរឬអត់ហើយល្អឬអត់មានតែម៉ាក់ឯងដឹងខ្លួនឯងអរគុណជួបគ្នាក្នុងវីដេអូក្រោយ។